ដាក់ដៃចុះទេមិនមិនតិចទេណា5ម៉ោងអីឥឡូវហើយមិនស្ពះមិនអីហ្នឹងហើយស្ដាប់ឲ្យតបានអញ្ចឹងបានអឺព្រះសាវករបស់ព្រះសម្មាសម្ពុទ្ធចេញទៅបួសកូនអ្នកមានក៏ដោយកូនសេដ្ឋីកូនស្ដេចក៏ទៅបួសដែរទៅបួសទាំងក្មេងទាំងក្មេងអាយុ16អាយុ20អីហ្នឹងតែសម័យយើងឥឡូវអ្នកបួសតអ្នកក្រណាក្រអត់ទីពឹងហ្នឹងទៅបួសហើយម៉ៃពុទ្ធអ្នកទៅបួសសិតតែកូនសេដ្ឋីកូនស្ដេចដូចព្រះអានន្ទអីហ្នឹងកូនស្ដេចណាព្រះអានន្ទព្រះអឺអឺរាហុលរដ្ឋបាលកូនសេដ្ឋីឃើញទេព្រះអនុរុទ្ធអីសិតតែជាកូនស្ដេចទាំងអស់ទៅបួសហើយព្រះរដ្ឋបាលកូនសេដ្ឋីមានទ្រព្យសម្បត្តិប្រមាណជា80កោកហបណៈមានណាហើយមានកូនតែមួយណាបើយើងមានកូនតែមួយអញ្ចឹងមានទ្រព្យសម្បត្តិច្រើនចាយអត់អស់អញ្ចឹងឲ្យកូនទៅបួសហ៎អត់ទេមែនទេញោមឲ្យកូនយកប្រពន្ធធ្វើផ្ទះវិឡាទិញឡានទិញអីឲ្យកូនហ្នឹងហើយឲ្យកូនទៅបួសទេហើយកូននោះទៀតបើសិនជាមានលុយដល់ប៉ុណ្ណឹងអត់ទៅបួសទៀតរកប្រពន្ធរកអីនឹងស្រួលប្រពន្ធ10ក៏មានដែរលុយច្រើនម្លងឡានម៉ូតូផ្ទះជិះហឺហាប៉ុន្តែព្រះសាវកដែលជាប្រសង់សម័យពពុទ្ធហ្នឹងគឺអត់ទេលះបង់នៅទ្រព្យសម្បត្តិហ្នឹងចេញទៅបួសដល់ចេញទៅបួសអញ្ចឹងទៅបានសម្រេចជាព្រះអរហន្តព្រះរដ្ឋបាលខ្ញុំណាសម្រាប់ជាព្រះអរហន្តទៅនៅក្នុងព្រៃឧស្សាហរបស់ព្រះរាជានៅកោរពជរាជនៅដែនកោរសព្រះរាជាឃើញប្រសង់ទៅបួសនេះក្មេងៗអញ្ចឹងក្មេងៗអញ្ចឹងព្រះរាជាឆ្ងល់ថាមើលលោកម្ចាស់នៅក្មេងហើយជាកូនសេដ្ឋីទៀតព្រោះមិនបានទៅបួសមិនបានទៅបួសលោកម្ចាស់ឃើញអីហ៎លោកម្ចាស់មិនទាន់ចាស់ទេសេចក្តីវិនិច្ឆ័យ4យ៉ាងអត់មានទេជារាគឺសេចក្តីចាស់លោកម្ចាស់អត់ទេឈឺក៏លោកម្ចាស់អត់ដែរទ្រព្យសម្បត្តិក៏លោកម្ចាស់មានញាតិក៏លោកម្ចាស់មានចុះហេតុអីឃើញរឿងអីបានទៅបួសហ្នឹងសួរអញ្ចឹងណាព្រះរាជាលោកសួរអញ្ចឹងសួរភិក្ខុព្រះរដ្ឋបាលហ្នឹងបានព្រះរដ្ឋបាលថាមហាបពិត្រហើយអាត្មាឃើញនៅហេតុ4យ៉ាងណាអាត្មាឃើញនៅហេតុ4យ៉ាងបានជាអាត្មាទៅបួសហ្នឹងតែលោកម្ចាស់ឃើញអីគេណាសួរអញ្ចឹងណាថាទី1អាត្មាឃើញថាជីវិតរបស់សត្វលោកនឹងចាស់ជារានាំទៅកាន់មរណៈជារឿយរឿយណានាំទៅកាន់មរណៈជារឿយរឿយអាត្មាឃើញអញ្ចឹងអត់ដែលមាននរណាគេមានជីវិតអមតៈសោះឃើញតែកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់អាយុច្រើនដល់ប៉ុណ្ណាក៏ស្លាប់ខ្លះស្លាប់ពីក្មេងខ្លះស្លាប់ដោយការគ្រោះថ្នាក់ចរាចរណ៍ស្លាប់ដោយជំងឺស្លាប់ដោយរឿងហេតុអីផ្សេងផ្សេងដូចម្សិលមិញស្លាប់ដោយគ្រោះថ្នាក់ធម្មជាតិណាផ្ទះបាញ់អីចឹងទៅញោមស្លាប់ដោយជំងឺដំកាត់របស់ខ្លួនតាមវ័យចាស់ចឹងទៅអត់ឃើញមាននរណាមានជីវិតអមតៈសោះអញ្ចឹងណាដូច្នេះហើយបានជាអាត្មាហ្នឹងទៅបួសណាយើងទាំងអស់គ្នាហ្នឹងញាតិញោមហ្នឹងចាស់ប៉ុណ្ណឹងហើយតិចតែពិចារណារឿងជីវិតរបស់ខ្លួនអត់ទេមែនទេញោមឲ្យតលឺថាអ្នកមានបារមីខ្លាំងប្រកែស័ក្តិសិទ្ធនៅណារត់ទៅអស់ឥឡូវណាទៅការពាររារាំងជីវិតហ្នឹងកុំឲ្យចាស់កុំឲ្យឈឺកុំឲ្យស្លាប់ប្រាច់អស់មែនមែនអញ្ចឹងព្រះរដ្ឋបាលណាញោមព្រះរដ្ឋបាលលោកតបទៅព្រះរាជាថាអញ្ចឹងលោកតា អាត្មាបានជាអាត្មាមកបួសនេះឃើញនៅធម្មមុត្តទេសៈ4យ៉ាងធម្មមុត្តទេសៈទី1ដែលព្រះសម្មាសម្ពុទ្ធសម្ដែងគឺព្រះអង្គសម្ដែងថាឧបនិយតិលោកោអត្ថវោណាសត្វលោកមិនទៀងតែងចរិយានាំទៅរកមរណៈទី2អតណោលោកោអនភិសរោសត្វលោកមិនមានអ្វីជាទីពឹងរាល់ថ្ងៃមានអីទីពឹងអត់ទេអត់មានអីជាទីពឹងទេមិនមែនជាអិសរៈភាពចំពោះខ្លួនឯងឡើយណាធម្មមុត្តទេសៈទី3អសកោលោកោសព្វាំងបហាយកមនិយ៉ាងថាសត្វលោកត្រូវលះបង់នៅអ្វីគ្រប់យ៉ាងទាំងអស់នឹងព្រះអង្គសម្ដែងណាញោមត្រូវស្ដាប់ហើយពិចារណាតាមនឹងព្រះអង្គថាសត្វលោកយើងទាំងអស់នឹងត្រូវលះបង់នៅអ្វីអ្វីទាំងអស់ហើយទៅតែខ្លួនតទេណាមើលញាតិញោមណាមានយកដីស្រែទៅម្ដុំហីអត់ទេសំបីតែសម្ពុតសំបីតែមាសឬក៏កាក់គេដាក់ចូលក្នុងមាត់ហើយនោះណាចាស់ចាស់ពីដើមនេះតិចទៀតរៀបដុតហ្នឹងអាចារ្យអីក៏ដាក់កាក់ចូលក្នុងមាត់ដាក់ហ្នឹងមិនមែនឲ្យខ្មោចចាយទេយើងឥឡូវច្រឡំថាឲ្យខ្មោចចាយទៀតណាឃើញបោះលុយបោះអីដុតលុយដុតអីគ្មានបានដល់ខ្មោចអីទេណាឆេះអស់អាលិញប៉ុន្តែសិតតែជាប្រពៃណីដែលយើងយល់ខុសទាំងអស់យើងចេះតែធ្វើទៅមើលតាមតែគ្នាប្រពៃណីហ្នឹងប៉ុន្តែអត្តន័យដ៏ពិតប្រាកដដូចជាដាក់កាក់នៅក្នុងមាត់នេះឃើញទេសូម្បីតែកាក់ឬលុយកាក់ហ្នឹងដែលដាក់នៅក្នុងមាត់យកទៅមិនបានដោយប្រាកដចោលនៅរាយរត់លើផែនដីពេលដែលដុតសពឆេះអស់កាក់នឹងនៅដដែលហ្នឹងគេដាក់កាក់នៅក្នុងមាត់រួចហើយបានដុតសពហ្នឹងទៅដុតសពពេលតែទៅរើសធាតុហ្នឹងអាចារ្យហ្នឹងទៅដែរណាអាចារ្យហ្នឹងទៅដែរគាត់រកកាក់នឹងឃើញគាត់យកមកបង្ហាញយើងថានេះឃើញទេឃើញអត់កូនចៅញាតិញោមទាំងអស់គ្នាកាក់ហ្នឹងគឺនៅនឹងដដែលអញ្ចឹងបញ្ជាក់ប្រាប់ថាសូម្បីតែកាក់ដាក់ដល់ទៅក្នុងមាត់ហើយយកទៅអត់បានទៀតតើយើងមានអ្វីជាទីពឹងមានអ្វីដែលយកទៅតាមជាប់ខ្លួនអត់មានទេអញ្ចឹងមានតែពីរទេយកទៅតាមខ្លួនបានគឺសេចក្តីល្អនិងសេចក្តីអាក្រក់គឺបាបនិងបុណ្យដល់បានណាញោមបើញោមធ្វើបាបច្រើនទៅតាមខ្លួនហើយស្លាប់កើតជាតិឯណាគឺត្រូវរងទុក្ខវេទនាត្រូវក្រត្រូវកើតជាសត្វតិរច្ឆានទៅកើតប្រែតកើតនរកតិរច្ឆានឬទេវតាគឺអាស្រ័យទៅលើបាបកម្មរបស់យើងហ្នឹងហើយបើយើងស្លាប់ទៅកើតជាមនុស្សកើតជាទេវតាកើតជាព្រហ្មគឺអាស្រ័យនៅលើបុណ្យរបស់យើងដែលយើងបានធ្វើឥឡូវហ្នឹងដើរធ្វើរឿយរឿយហ្នឹងដល់បានទេញោមហ្នឹងហើយធម្មមុត្តទេសៈទី4អង្គសម្ដែងថាឧណោលោកោអតិតោតណ្ហាទាសោបានសេចក្តីថាសត្វលោកនេះខ្វះកន្លះជានិច្ចណាសត្វលោកខ្វះកន្លះជានិច្ចអត់ចេះគ្រប់ទេជាខ្ញុំកញ្ជះនៃតណ្ហាណាព្រះអង្គថាអញ្ចឹងញោមយើងទាំងអស់គ្នានឹងអត់ចេះគ្រប់ទេមើលមានណាគ្រប់នៅណាមានប៉ុណ្ណាក៏អត់ចេះគ្រប់ដែរមែនទេញោមណាកាលមុនញាតិញោមបន់ឲ្យតែបានតែម្ហូបឆ្អែតទេតែឥឡូវមិនដែរមានផ្ទះហើយចង់បាននេះទៀតមានកង់ចង់បានម៉ូតូមានម៉ូតូចង់បានឡានចង់បានអាផ្ទះធំតិចទៀតទៅចង់បានយន្តហោះចង់បានដីដដើមដីគ្នាណាសំបីតាដីមួយចាអាមចូលគ្នាហ្នឹងក៏អត់បានឆ្លោះគ្នាពេញហ្នឹងក៏មានដែរប្រកាប់បច្ចៈវាយគ្នាដោយសារដី1ម៉ែត្រ2ម៉ែត្រហ្នឹងហើយកាលពីមុនសម័យអំពតអីចង់បានតែបាយមួយចានបបរមួយចានឲ្យតែរស់ទេអញអើយតែឥឡូវមើលណាមានដី1ហិកតាហើយក៏អត់ស្កប់ដែរអញ្ចឹងបានព្រះអង្គថាសត្វលោកអត់ចេះគ្រប់ទេណាអត់ចេះគ្រប់ទេហើយកុំថាញាតិញោមមានប៉ុណ្ណឹងហើយថាចង់ថាគ្រប់អត់គ្រប់ទេនៅតែចង់បានតតទៅទៀតចង់បានរហូតកាលណាតណ្ហាប្រើជាកញ្ជះរបស់តណ្ហា ឲ្យតែតណ្ហាគឺសេចក្តីចង់បាននឹងប្រើកាលណាញញោមតតុកទៅពេលហ្នឹងហើយណាជឿអញ្ចឹងអត់ជឿហ្នឹងហើយបានព្រះរាជាព្រះអង្គសួរថាមើលលោកម្ចាស់ចុះសត្វលោកត្រូវចរិយានាំទៅរមរណៈហ្នឹងទៅយ៉ាងម៉េចបានព្រះអង្គលើកពីព្រះរាជាហ្នឹងហ្មងឥឡូវញញោមស្ដាប់មន័យអាងចោស្ដាប់ប្រសង់ព្រះរដ្ឋបាលហ្នឹងយកព្រះរាជាហ្នឹងជាឧទាហរណ៍ហ្មងយកថាសួរព្រះរាជាទៅវិញថាមហាបពិតហ្នឹងកាលនៅក្មេងអាយុ20អាយុអីហ្នឹងធ្លាប់រៀនសិលសាស្ត្រក្បាច់គុណធ្លាប់កាន់ដាវកាន់លំពេងធ្លាប់កាប់បហាសត្រូវណាលោតពីដំរីមួយទៅដំរីមួយធ្លាប់ធ្វើសឹកសង្គ្រាមក្នុងសមរភូមិអីអត់ណាលោកសួរអញ្ចឹងខ្ញុំណាសួរអញ្ចឹងមើលអាត្មាសួរញាតិញោមវិញសួរញាតិញោមចាស់ចាស់កាលពីនៅអាយុ20អាយុអីហ្នឹងធ្លាប់កាន់ចបតកាប់ភ្លឺស្រែអត់កោះគុលអត់ណាកោះព្រៃកោះផ្សៃវាបទីដីធំធំធ្លាប់អត់ខ្ញុំធ្លាប់ចុះឥឡូវកាប់បានទេណាលីចបតាមស្រួលអត់រួចទៀតកប់តសៃទៀតមែនទេខ្ញុំហ្នឹងអូចឹងមែនទេខ្ញុំចឹងបានព្រះរាជាគាត់ព្រះរាជាឆ្លើយដូចញោមចឹងព្រះរាជាថាបពិតលោកម្ចាស់កាលពីខ្ញុំកណានៅក្មេងខ្ញុំកណាកាន់ដាវកាន់ព្រួញកាប់ចាក់សត្រូវលោតពិសេសមួយទៅសេះមួយដំរីមួយទៅដំរីមួយគេថាកាប់ណាកាប់បល័យសត្វហ្នឹងកាប់បល័យមនុស្សនៅក្នុងសង្គ្រាមហ្នឹងគឺថាមិនចេះចិនណាយទេអត់ចេះចិនណាយទេបានលោកសួរទៀតថាចុះឥឡូវងើបតាពីបលាំងហ្នឹងអត់ចង់រួចងើបឲ្យមានអ្នកគ្រាទៀតណាងើបឲ្យមានអ្នកជួយគ្រាទៀតព្រះអង្គហើយអញ្ចឹងហ្នឹងហើយប្រាប់ទៅលោកអញ្ចឹងបានព្រះរដ្ឋបាលសម្ដែងថាពពុទ្ធសម្ដែងថាចរិយានាំទៅកាន់មរណៈដោយបែបនេះឯងគឺកាលពីមុននៅក្មេងកម្លាំងមានតែឥឡូវកម្លាំងលែងបានហើយនៅញោមញោមហ្នឹងឥឡូវជិះតកង់នេះរសើអ៊ំចានេះជិះកង់គ្រប់ទៅភូមិដល់ថ្ងៃណាឈប់ជិះបានទេហ្នឹងប៉ុន្តែធម្មជាតិរបស់យើងត្រូវតែអញ្ចឹងពីក្មេងរហូតដល់ចាស់គឺនាំទៅរកមរណៈថ្ងៃណាមួយស្លាប់ទាំងអស់គ្នាហ្នឹងណាអាត្មាទាតែ100ឆ្នាំទៀតងាប់ទាំងអស់តែអាត្មាអីនោះហ្នឹងហើយហ្នឹងអញ្ចឹងបានថាអញ្ចឹងខ្ញុំជឿហ៎ជឿថាចរិយានាំទៅរកមរណៈដោយបែបហ្នឹងហ៎ណាជឿហើយមួយទៀតណាខ្ញុំណាខ្ញុំស្ដាប់យល់អញ្ចឹងទៅញញោមពិចារណានៅក្នុងជីវិតទៅមួយទៀតសួរថាសត្វលោកមិនមានអ្វីជាទីពឹងណាសត្វលោកអត់មានអ្វីជាទីពឹងទុកសម្រាប់ខ្លួនទេហើយខ្ញុំអត់មានអីជាទីពឹងហ្មងខ្ញុំមានណាណាខ្ញុំមានណាលោកម្ចាស់ខ្ញុំមានសេនាខ្ញុំមានមេតបខ្ញុំមានឧបរាជខ្ញុំមានសេនាប្រមុខនិងប្រជារាស្ត្ររបស់ខ្ញុំព្រះអង្គជាទីពឹងរបស់ខ្ញុំហើយលោកម្ចាស់ថាខ្ញុំអត់មានអីទីពឹងហ្មងណែសួរលោកអញ្ចឹងណាបានលោកសួរវិញលោកថាឥឡូវមហាបពិតមហាបពិតធ្លាប់ឈឺហ៎សួរអញ្ចឹងណាញោមធ្លាប់ឈឺហ៎ធ្លាប់អាពាតទេព្រះជាឆ្លើយថាធ្លាប់ពេលអាពាតម្ដងម្ដងណាពេលឈឺម្ដងម្ដងឈឺចាប់ដោយរូបកាយនេះឈឺជើងក្តីឈឺដៃក្តីឈឺពោះឈឺក្បាលវិលមុខអីទាំងអស់ហ្នឹងតើព្រះជាអាចចែករំលែកឲ្យអ្នកនៅជុំវិញរបស់យើងហ្នឹងឈឺជំនួសយើងបានទេសួរអញ្ចឹងណាញោមសួរអញ្ចឹងឥឡូវអាត្មាសួរញាតិញោមទៀតពេលឈឺម្ដងម្ដងហ្នឹងឲ្យកូនជួយឈឺបានទេហ៎មកកូនណាកូនអញចំឯងច្រើនណាចំមួយជីវិតហើយអញស្រឡាញ់ឯងជាងគេកូនឯងជួយឈឺម៉ែតិចហ៎កូនបានទេអត់ទេចឹងបានកន្លែងនឹងហើយបានព្រះអង្គថាសត្វលោកមិនមានអ្វីជាទីពឹងសម្រាប់ខ្លួនទេមិនមែនជាអិសរៈសម្រាប់ខ្លួនទេញញោមយល់ទេយល់កន្លែងហ្នឹងហ៎អត់មានអីជាទីពឹងទេយើងនោះឈឺឈឺតែឯងនោះឯង ហើយស្លាប់ស្លាប់តែឯងនឹងដូចគាត់នឹងឯងតិចទៀតយើងដល់ពេលស្លាប់ស្លាប់ទៅតែឯងកូនជួយមិនបានចឹងទីពឹងដល់ពិតប្រកបគឺមានតែពុទ្ធពធប្រសង្ឃហើយនឹងធម៌ទាំងឡាយដែលញោមយល់ហើយញោមធ្វើបុណ្យហ្នឹងហើយជាទីពឹងទុកសម្រាប់យើងទៅជាតិក្រោយក្រោយទៀតតែប៉ុណ្ណឹងហ្នឹងទីពឹងមានប៉ុណ្ណឹងតែទីពឹងនៅលើលោកនេះអ្នកគ្រូខ្លាំងបកែខ្សែកថាខ្សែចកេះអ្នកណាល្បីថាប្របាទធម្មឹកឯណាប្រអិនប្រព្រំឯណាមកខ្លាំងមកមកជួយយើងគឺអត់បានឡើយអត់បានទេសូម្បីតែពុទ្ធព្រះអង្គធ្លាក់ព្រះលោហិតប្រអិនមកហ្មងប្រអិនមកជួយត្រង់យកកថោមាសនឹងត្រង់លោហិតត្រង់ធ្លាក់តាមបាតនឹងខ្ទុះអីអីហ្នឹងឈាមហ្នឹងបានតែប៉ុណ្ណឹងបានតែជួយមើលទឹកក្តៅទឹកត្រជាក់តែប៉ុណ្ណឹងតែឲ្យជួយឈឺជំនួសយើងគឺអត់បានកម្មអ្នកណាធ្វើអ្នកនោះទៅទួលយល់កន្លែងហ្នឹងឯងខ្ញុំយល់ហ្នឹងអញ្ចឹងអញ្ចឹងបានថាសរុបសេចក្តីមកណាខ្ញុំណានៅពីរទៀតបាច់វែងឆ្ងាយមកបញ្យល់ខ្លះខ្លះហើយពីរទៀតនោះទី1ស្អីអសកោលោកោសព្ពាំងបហាយកមនិយ៉ាងសត្វលោកត្រូវលះបង់នៅអ្វីអ្វីគ្រប់យ៉ាងហើយទៅតែឯងណាដោយគាត់ទ្របក៏អត់បានយកទៅដូចស្មាបានលើកពីមុនហើយទ្របខោអាវកូនប្រពន្ធដែលស្រឡាញ់ប្តីសីដីស្រែផ្ទះសម្បែងទាំងអស់គាត់អត់បានយកទៅទេសួរមើលឥឡូវមិនញោមណាទៅសួរសួរខ្មោចគាត់បានយកទៅអត់យើងមើលឃើញថាគាត់អត់បានយកទៅទេនឹងនៅជាប់ខ្លួនដោយកំណាត់ដោយខោអាវតិចទៀតគេដុតហើយគេដុតក្នុងមែនគឺថាគាត់អត់មានសល់អ្វីទាំងអស់សល់តែធាតុទឹកធាតុភ្លើងធាតុដីធាតុខ្យល់ដែលបន្តិចទៀតសល់តែខ្ជុងនឹងដីតែប៉ុណ្ណោះតែគាត់ទៅចាប់បដិសន្ធិថ្មីគឺកម្លាំងកម្មរបស់គាត់មានសេចក្តីល្អដែលគាត់បានធ្វើដូចនៅរស់ដូចយើងអញ្ចឹងណាបានស្ដាប់ធម៌បានការយល់ដឹងតម្រង់ទិសដៅចំពោះបរតនត្រ័យនឹងញាតិញោមយល់អញ្ចឹងហើយមួយទៀតបើញាតិញោមចង់បានខ្លាំងខ្លាំងហើយខំប្រឹងប្រែងអត់ខំរកបុណ្យទេពិតតែខំប្រឹងប្រែងប្រឹងប្រែងយូរយូរទៅកើតគំនុំគុំគួនកើតកំហឹងច្រើនព្រោះរកអត់បានឆ្លោះគ្នាខឹងគ្នានរណាប៉ះក៏អត់បានដែរអាតណ្ហាការប្រាថ្នាហ្នឹងហ៎អញ្ចឹងកុំឲ្យคล้ายជាកញ្ជះរបស់តណ្ហាញាតិញោមត្រូវតែចេះគ្រប់គ្រាន់ចេះគ្រប់គ្រាន់ណាញោមចេះល្មមថាអញបានប៉ុណ្ណឹងអញល្មមអញមានសុខភាពប៉ុណ្ណឹងអញដើរធ្វើបុណ្យណាណាអញរក្សាសិលរឿងគេរកទុកឲ្យកូនអីរកអីទៀតទៅអាហ្នឹងអញ្ចឹងមកអញ្ចឹងញោមយល់ទាំងអស់គ្នាណាណាយល់ទាំងអស់គ្នាខំធ្វើបុណ្យណាហ្នឹងហើយខំរក្សាសិលកុំឲ្យខំរកគ្រូបកែល្បីណាអាហ្នឹងនាំទៅមច្ឆាទិដ្ឋិណាហ្នឹងហើយនាំយើងទៅកាន់ផ្លូវខុសបើអាត្មាសំដែងតែអញ្ចឹងណាសំដែងតែអញ្ចឹងនិយាយទៅតាមតាព្រះសំដែងព្រះថាអត់មាននរណាជួយបានទៅឈឺទៅពេទ្យតែប៉ុណ្ណឹងទៅណារកបុណ្យរកបុណ្យខ្លួនឯងហ្នឹងដល់យល់ទៅយើងជឿលើបុណ្យណាណាសាងប៉ុណ្ណាគឺបានប៉ុណ្ណឹងហើយអត់មានស្អីមកការពាររារាំងយើងបានទេណាអញ្ចឹងធម៌ទេសនាក៏សន្មត់ថាចប់ណាញោមណា